វ៉ាក់គូមកាន់ឆេណែលសខេងរីតដឺក ਿਹ តម្ពរផ្លូវការរបស់ PL បានបញ្ជាក់ឲ្យថារណាល់ដូនឹងពាក់លេខអាវមួយនេះនៅ맨유យោងតាមក ਿਹ តម្ពរផ្លូវការរបស់ក្របខ័ណ្ឌ প্রিম លីកបានបញ្ជាក់ថាខ្សែប្រយុទ្ធគ្រីស្ទីណូរណាល់ដូនឹងពាក់អាវលេខ7ខណៈដែលខ្សែប្រយុទ្ធអេឌីសិនកាប៉ានីក៏ពាក់លេខ7ដែរ Ronaldo បានវល់ត្រឡប់មកទឹកដី Old Trafford វិញបន្ទាប់ពីចាក់ចេញកាពីជាង12ឆ្នាំមុនក្រោយចោចចារជាមួយក្លឹប Manchester City បានបរាជ័យមានមតិច្រើនពេកនិយាយច្រើនចោទសួរថាតាកីឡាករសញ្ជាតិប៉តាហ្គាល់រូបនេះនឹងពេឲ្យលេខប្រមាណព្រោះ Cavani <laughs> កំពុងក្រងតំណែងម្ចាស់ឲ្យលេខ7នេះប៉ុន្តែឡើយនេះ Premier League បានសម្រេចឲ្យឲ្យលេខ7នេះទៅ Ronaldo និង Cavani ព្រមគ្នាតែម្ដងដោយឡាយយងតាមច្បាប់របស់ Premier League ក <cin> <and true> ីឡាករដែលពាក់អាវលេខណាគឺត្រូវពាក់អាវលេខនោះរហូតដល់ចៅរដូវការហើយកីឡាករអតីតអាចយកអាវលេខនេះបានគឺតើតែម្ចាស់ដើមរបស់លេខអាវនេះចាក់ចេញពីក្លឹបប៉ុន្តែចំពោះការផ្ទេររបស់រណាល់ដូគឺអាចនឹងមានករណីពិសេសគ្រីស្ទៀណូរណាល់ដូបានខ្លះជាម្ចាស់អាវលេខ7តាំងពីនៅ Manchester United មកម្លេះហើយបន្តពាក់វាលការផ្ទេរទៅ Real Madrid នឹងជាបន្តប៉ុន្តែមុនពាក់អាវលេខ7គឺគេធ្លាប់ពាក់អាវលេខ9និងលេខ28ផងដែរ Mike Kragger ស្រាប់តែបង្ខំសាមួយឌឺដងទៅកាន់ Messi មុនបង្ខំខ្លួនលើកដំបងឲ្យ PST អ្នកប្រដាល់គុណចម្រោះ Corner Mike Kragger បានធ្វើការឌឺដងទៅកាន់ Lionel Messi ថាគេនឹងពិបាកខ្លាំងណាស់ដើម្បីអាចយកឈ្នះមកលើខ្លួនបានក្នុងនាមជាអតពលិកដែលអាចទទួលបានប្រាក់ឈ្នួលខ្ពស់បំផុតនៅឆ្នាំនេះបន្ទាប់ពីខ្សែប្រយុទ្ធសង្ទីនបានសម្ raí ចការផ្ទេតទៅកាន់ក្លឹបយកបារាំង Paris Saint-Germain Jess Dye Macragor ត្រូវបានគេចាត់ទុកថាជាតពលឹកដែលមានប្រាក់ខែគពុម្ពបំផុតនៅលើពិភពលោកដោយយោងតាមការចាប់ផ្សាយពីទូសន្និបាតី Fox កັບពីខែឧសភាកន្លងទៅយ៉ាងណាកម្ពុជាអ្នកប្រដាល់នៅស្ថាប័ន USC លើកនេះឈរនៅកម្ពុជាតារាងដែលឲ្យរកចំណូលបាន180លានដុល្លារឬ130លានបោនខណៈ Messi មានប្រាក់ចំណូល130លានដុល្លារឬ94.5លានបោន ដោយឡែកនៅមុនការបង្រាយខ្លួនលើកដំបូងអ යි ភីអេសជីរបស់មេស៊ីបារោះចំណិតអ៊ីឡង់ខាងលើបានបញ្ហោសារមួយនៅលើបណ្ដាញសង្គមរបស់ខ្លួនជាមួយនឹងរូបថតមួយសន្លឹកដែលកំពុងពេអៅរបស់ក្រុមភីអេសជីនិងបានសរសេររៀបរាប់ថាមេស៊ីទទួលបាន75លានដុល្លារអាមេរិកក្នុងវិ chn ាមដោយមិនរូមមិនចូលលក្ខខណ្ឌផ្សេងៗទៀត លោកបន្តថាគាត់ប្រហែលជាពិបាកយកឆ្នះខ្ញុំក្នុងបញ្ជី FOB នៅឆ្នាំនេះខាងណាស់បើទោះបីបច្ចុប្បន្នខ្ញុំគ្មានការប្រកួតទៀតក៏ដោយត្រឹមរយៈពេល2ខែទៀតពីរបានចូលទៅក្នុងបញ្ជីរបស់ FOB នៅឆ្នាំនេះប៉ុន្តែខ្ញុំអាចរកបានចំនួនស្មើនឹងប្រច្ជនុល1របស់គាត់មួយឆ្នាំបានបាត់ទៅហើយត្រឹមតែប្រដាល់មួយប្រកួត ក្រុមបិសាចក្រហម Manchester United បានបន្តកំណត់ត្រាថ្មីស្រឡាងមួយនៅក្នុងលីករបស់អង់គ្លេសបន្ទាប់ពីពួកគេបានទទួលជ័យជម្នះក្នុងលទ្ធផល1-0ទៅលើក្រុម Wolves កាលពីយប់មិញនេះដែលកលលថា Martinelli <laughs> យ៉ាងណាខ្សែប្រយុទ្ធ Mason Greenwood បានដើតតួនាទីយ៉ាងសំខាន់ក្នុងការរកគ្រាប់បាល់បញ្ចូលទីតាមមួយក្របកត់ដើម្បីជួយឲ្យក្រុមបិសាចក្រហមទទួលបានបីពិន្ទុចេញពីការប្រកួតនៅក្របខ័ណ្ឌ Premier League សប្តាហ៍ទី3នេះ មិនតែប៉ុណ្ណោះចម្ពោះជាជំនះដែលយើងបានមើលឃើញកីឡាករចំណត់ថ្មីរ៉ាហ្វ ael VARAN និងចាដុនសាន់ចូបង្ហាញខ្លួនជាលើកដំបូងឲ្យក្លឹបនេះបានធ្វើពីពួកគេបំផៃកំណត់ត្រាពិសេសមួយពលគឺអាចទទួលជ័យជំនះពីការលេងនៅក្រៅដីរហូតដល់តែ28ប្រកួតជាប់ជជាប់គ្នាគួរបញ្ជាក់ផងដែរថាកំណត់ត្រាដ៏កម្រនេះត្រូវបានកាន់កាប់ដោយក្រុមកម្លាំងធំអាសេណាល់ដែលពួកគេអាចរិះសាជ័យជំនះបាន27ប្រកួតនៅកំឡុងរដូវកាល2003-2004ដែលដឹកនាំដោយអតីតគ្រូបង្វឹកលោកអាសិនវ៉េងហ្គើ អូឡេប្រាប់ច្បាស់ហើយតំណែងរណាល់ដូលើទីលានគឺនឹងលេងរ៉ូលនេះខុសពីនៅក្លឹបជូវេនទុសអ្នកចាត់ការលោកអេឡេកានដឺសូសៀបានឆ្លៀតបង្ហើបពីការត្រៀមដាក់តំណែងលើទីលានសម្រាប់គ្រីស្ទៀណូរណាល់ដូបន្ទាប់ពីក្លឹបយកឈ្នះមួយទល់នឹង0ទៅលើវ៉ុលវេកាលពីម្សិលមិញបីបន្ទុះដែលទទួលបានក្រុមរសៃក្រហមកំពុងឈរចំណាត់ថ្នាក់ទី3បន្ទាប់ពីខណៈស្ពឺឈរលេខ1នៅព្រីមៀរលីក តាមដឹងរណាល់ដូភេនីកំពុងស្ថិតនៅប្រទេសប៉តិហ្គាល់ត្រៀមចូលចម្រេចជាតិលេខចម្រើស World Cup ឲ្យរំពឹងនឹងត្រឡប់មកវិញនៅខែក្រោយនឹងចូលរួមកម្មប្រកួតជុំទី4តុល្យយុគសតនាថ្ងៃទី11កញ្ញាតាមការបង្ហើបពីលោកអូឡេបាននិយាយថាលោកនឹងដាក់រណាល់ដូឲ្យលេងតំណែងប្រជ ot កណ្ដាលដើម្បីរកគ្របបាល់បានច្រើនអ្នកចាត់ការសញ្ជាតិណូវេសបញ្ជាក់គ្រីស្ទ ியான ូគេអាចលេងបានទាំងតំណែងប្រជ ot ស្លាប់ស្ដាំស្លាប់ឆ្វេងនិងកណ្ដាលជុំមុខ តែសម្រាប់ខ្ញុំគឺស័ក្តសមនឹងលេងតំណែងប្រធានគណដាលជាងនៅពេលនេះលោកបានបន្ថែមទៀតថាតែក៏មានប្រកបខ្លាស់យើងអាចលេងប្រយុទ្ធខាងមុខ2ទៅក្លាប់ប្រយុទ្ធខាងមុខ3តែសំខាន់ខ្ញុំចង់ឲ្យគេនៅក្នុងប្រອບចនិចប្រយុទ្ធគណដាលឬខ្ញុំចង់ឲ្យគេជាអ្នកបញ្ចប់ទីគូបញ្ជាក់ថាតំណែងនេះបើធៀបនឹងតំណែងអធិភាពនៅជិវន្ទុគឺខុសគ្នាដីការនៅក្លាប់ចាស់សៀវសេវិនត្រូវបានគ្រូបដឲ្យលេងប្រយុទ្ធស្លាប់ខាងឆ្វេងចរានជាង ហលទរណាតៃលេងជួមមកតែពីរុកទើបមានរដោលលេងប្រយុទ្ធកណ្ដាលចំណាយឯជាមួយលោកអឡេទោះប្រយុទ្ធជួមពីឬ3ក៏ប្រកាសណាស់ដងតែដាក់រដោលនៅនៅប្រយុទ្ធកណ្ដាលហើយសេវីឡាដាក់លក្ខខណ្ឌចុងក្រោយមួយសម្រាប់ឆែលស៊ីបាសិននៅចង់បានកុនដែរ ទេពសាដដដកីឡាករដីក្តៅខិតកាន់តែគៀកនឹងការប្តទ្វាជាផ្លូវការពលគឺនៅថ្ងៃទី31ខែហាវិលៀមម៉ុនដុំមួយយកដែលនឹងត្រូវនៅថ្ងៃស្អែកតែម្ដងដែលនេះក៏មានន័យថាក្រុមតាវឃីឆែលស៊ីនឹងសល់ពេលវេលាចុងក្រោយសម្រាប់ការទិញកីឡាករគោដៅជូលេសគុនដេពីក្រុមសេវីឡាដែលလိုက်បាត់តាមដំណឹងចុងក្រោយដែលយើងទទួលបាននោះគឺឆែលស៊ីនៅមិនទាន់រកសំណាជាផ្លូវការសម្រាប់សេវីឡានោះឡើយបើទោះជាពេលវេលាហាក់មិនសើមឡើយផងក្តីហើយដូច្នេះតើបើក្រុមប្រជ iev ទំលាក់ដំឡែកខ្លួនខ្សែកាពីបារាំងជាស្រេចដែលពួកគេចង់បានប្រមាណ80លានរ៉ូជាដាច់ខាតពីការផ្ទេកីឡាកររូបនេះ ទោះជាយ៉ាងណាមានលឺល្ហែងល្ហែងថាយុវជនប៉េ22ឆ្នាំបានព្រមព្រៀងមន្តរក ontract ថ្មីជាមួយក្រុម La Liga ហើយដែលសិផលភាពក ontract នោះអាចនឹងដល់ឆ្នាំ2026ឯណោះគណៈកម្មការប្រកាសជាផ្លូវការនៅមិនទាន់បញ្ចេញការបរិឆេទនៅឡើយតែបើមើលតាមស្ថានការណ៍ទីផ្សារផ្ទះការផ្ទេររបស់កុនដេនឹងអាចសម្រាប់ជោគជ័យឡើយក្នុងរដូវកាលនេះលូត្រាតែមានអភូតហេតុកើតឡើងព្រមៗទៅខ្សែការប្រាវ័យក្មេងអាចចាក់ចេញពីទឹកដីរ៉ាម៉ុនសាន់ឆេស Pisjon Stadium បាន Khintha Baronaldo ឃើញ Man Utd លេងទល់ Wolves យ៉ាងពេញនោះគេនឹងធ្វើរឿងមួយនេះមិនខានជើងចាស់លោក Roy Khinha បានបង្ហាញភាពខុសចិត្តយ៉ាងខ្លាំងចំពោះតម្រង់លែងអំឡុងតាំងទី1របស់ក្រុមវិស័យកីឡា Manchester United ទល់នឹងក្រុម Wolves សម្រាប់ការប្រកួតនៅក្នុងក្របខ័ណ្ឌ Premier League កាលពីយប់ថ្ងៃនេះ ជាស្តាយមេនយូហាក់មិនអាចធ្វើអ្វីទៅលើក្រុមរបស់ក្រុមបាក់លោក Bruno Lagay បានសោះសម្រាប់ការប្រកួតក្នុងតង់ទី1នៅពេលដែលពួកគេបិទតឹងរបស់ក្រុមបាល់ជាច្រើនគ្រាប់ទៅផងដោយសារតែការវិសម្របពីសំណាក់ខ្សែប្រយុទ្ធ4លឿន Adamama Traore ប៉ុន្តែបានអ្នកចាំទី David Degie នឹងខ្សែការពារសង្គ្រោះបានឆ្លាតយ៉ាងណាសំណាងល្អក្រុមបាល់តែមួយគ្រាប់របស់ខ្សែប្រយុទ្ធវ័យក្មេង Mason Kendwood ដែលអាចរកបានដូចចឹងមកបានជួយឲ្យក្រុមរបស់ក្រុមបង្វឹកលោក Alejandro Sockia យកបានបីពិន្ទុពេញពីការប្រកួតដ៏តានតឹងមួយនេះ ប៉ុន្តែបន្ថុសក្រៅក្រោយចាប់ការប្រកួតនេះលោកខ ின் បាននិយាយប្រាប់ Sky Sports ថា United មើលទៅជាក្រុមតកោតថ្នាក់មួយប៉ុន្តែសម្រាប់កីឡាកររបស់ពួកគេហាក់លែងមិនអស់ពីចិត្តនោះទេមើលទៅដូចជាគ្មាននរណាម្នាក់ចង់រត់ទៅដណ្ដើមបាល់ពីគូប្រកួតសោះលោកបន្ថែមទៀតថាវាស្ទើរតែជាការប្រកួតមួយដែលលែងមកខាងប្រាំដែរអញ្ចឹងខ្ញុំសង្ឃឹមថារណាល់ដូមិនបានមើលការប្រកួតនេះទៅចោះបើមិនអញ្ចឹងទេគាត់ច្បាស់ជាលុបចោលកុងត្រាវិញមិនខាន Chelsea ជ្រៀតលក់កីឡាករមួយរូបមុនទីផ្សារបាត់ទ្វាចំណាញលើសថ្លៃចំណាយរដូវកាលនេះក្រុមតោខេ Chelsea បានសម្រេចការផ្ទេរកីឡាករខឺស៊ូម៉ាទៅកាន់ក្រុម West Ham ជាផ្លូវការកាលពីថ្ងៃទី28សីហាປີ2021ក្នុងតម្លៃខ្លួនប្រមាណ35លានអឺរ៉ូជាមួយកុងត្រារយៈពេល4ឆ្នាំការផ្ទេររបស់ Zumma បានជួយឲ្យម្ចាស់ដី Stamford Bridge ទទួលបានផលវិជ្ជមានជាខ្លាំង ដែលផ្អែកតាមតួលេខបច្ចុប្បន្នឆែលស៊ីទទួលបានផលចំណេញប្រមាណ5ក្បៀស35លានអឺរ៉ូសម្រាប់ការចាយវិរដីក្តៅនេះក៏រមម្ចាស់ពាន UCL ចាស់លុយប្រមាណ115លានអឺរ៉ូនំយកតារាឆ្នើមរ៉ូមេលូកាគូពីក្រុមមន្តេម៉ែលនេះក៏ជាការចំណាយទឹកមើកត់របស់ពួកគេគណៈប្រាក់ចំណូលពីការលក់កីឡាកោវិញគឺទទួលបាន120ក្បៀស35លានអឺរ៉ូឯណោះគណៈការលក់ថ្លៃបំផុតរបស់ដីក្តៅនេះគឺថាមីអប្រាហាំទៅកាន់ក្រុម AS Roma ក្នុងតម្លៃផ្ទេះ40លានអឺរ៉ូ ក <laughs> ្រ <laughs> ោយពីអប្រាហាំនិងស៊ូម៉ាក្រុមតៅខៀវក៏លក់កីឡាករច្រើនរូបទៀតផងដែរនេះរដូវកដៅនេះគឺជាវីកាយ៉ូថូម៉រីដាវីដេហ្សាប៉ាកូស្តាវីតឺម៉ូសែអូលីវីយេជីរូតអេម៉ូសិនខេណេឌីនិងមីកស៊ីបាសួយីកណននៅតម្រារូបផ្សេងទៀតជាកីឡាករចាក់ចេញពីក្លឹបគ្មានតម្លៃខ្លួនជូវិនទុសត្រៀមយកអតីតកីឡាកររបស់ខ្លួនពីព្រីមៀរលីកមកចំនុះកន្លែងរបស់រណាល់ដូ ជាបន្ទូខាត់កាន់តាកៀក្នុងការចូលតលែកខានំយក moist skin ត្រឡប់ទៅអ៊ីតាលីវិញដែលបានចូលចារព្រមព្រៀងជាមួយបេតុនក្នុងការខ្ជិជែងកីឡាករអាយុក្មេងរូបនេះពីរដូវកាលជាមួយនឹងជម្រើសពេញផ្ដាច់17លានផោន ខិនបានធ្វើអំណាដល់ការទីក្រងទូរីននៅក្នុងរយៈពេលដ៏ខ្លីខាងមុខនេះមុនពេលត្រូវបានប្រកាសថាជាកីឡាករដែលត្រូវជំនួសកន្លែងរបស់គ្រីស្ទៀណូរ៉ូណាល់ដូដែលបានចាកចេញទៅ Manchester United កាលពីថ្ងៃសប្តាហ៍សប្តាហ៍មុន។សូមរំលឹកថាខិនបានផ្ទេរទៅចូលរួម Everton ក្រោមកិច្ចសន្យាចន្ត្រៃរយៈពេល5ឆ្នាំពីក្លឹប塞បុងកង់ក្នុងឆ្នាំ2019ក្នុងតម្លៃប្រមាណ27លានផោន។ គីឡាក់កូវៃ21ឆ្នាំមកនេះរកគ្រាប់បាល់បាន2គ្រាប់ពីការបង្ហាញខ្លួន29ប្រកួតក្នុងរដូវកាលដំបងរបស់ខ្លួននៅអេវតនហើយត្រូវបានដាក់ឲ្យក្លឹបបារីស ੰਜ មនឹងខ្ចីជើងដោយនៅទីនោះគីរកគ្រាប់បាល់បាន18គ្រាប់ពីការលេង40ប្រកួតគ្រប់ពានរង្វាន់មានគេសួរច្រើនលើកចង្វាក់ដល់អាសណាល់លេងនៅលីកលំដាប់ទី2តាស្ថិតនៅក្នុងឆ្នាំនេះ ລັບអាសេណាល់បីប្រកួតបາກឆាកនៅព្រីមៀរលីកហាក់ធ្វើឲ្យអ្នកគំត្រូលក្រពុំមកជាខ្លាំងដែលពេលគេមិនទាន់យកបានសម្បិនបន្ទុហើយរបូតដល់ទៅ9គ្រាប់ហើយនោះដែលបច្ចុប្បន្នកំពុងឈរនៅតាមតារាងព្រីមៀរលីកដែលយកសម្លឹងពីក្រោមកលើទៅរកឃើញការធ្លាក់តម្រង់លេងយ៉ាងកំហុកនេះមតិខ្លះថាមកពីកំហុសគ្រូបង្វឹកលោកអតិតាខ្លះថាមកពីជើងថ្មីលេងមិនទាន់សំងតគ្នាហើយទាមទារពេលវេលាប្រមាណប្រកួតបន្តតាមទៀតប៉ុន្តែបើនៅបន្តបែបនេះ ថាមិនត្រូវមិនឃើញអាសណាល់អាចជាឈ្មោះលេញទៅព្រីមលីកក៏ថាបានរដូវកាក្រោយជាការប៉ាត់ប្រសិនបញ្ចប់រដូវកាអាសណាល់នៅមិនតាន់អាចបង្កើតផ្លែផ្កាជោគជ័យហើយឈរនៅចំណាត់ថ្នាក់ទី18ទៅ20នៅពួកគេនឹងត្រូវធ្លាក់ទៅលេងនៅលីកលំដាប់ទី2ឆេមពียน ships ចាក់ជាមិនខានចុះអ្នកដឹងទេថាលើកចុងក្រោយតែក្រុមមានមូលដ្ឋានក្នុងទីក្រុងឡុងមួយនេះលេងនៅលីកលំដាប់ទី2របស់អង់គ្លេសតាស្ថិតនៅក្នុងឆ្នាំណា ចំណ្លាយគឺនៅរដូវកាល1918 1919ដែលសារនេះលីកកំពូលក្លេមមិនទាន់មានឈ្មោះក្រុមអាសណាល់ហើយបានចាប់រដូវកាលគឺនៅតាន់ឈរលេខ1តែមើលលីកលំដាប់ទី2នៅរដូវកាលបន្តដើំនោះអាសណាល់បានឈរចំណាត់ថ្នាក់ទី2ដែលមានន័យថារដូវកាលបន្ទាប់1919 1920តែពួកគេទទួលបានឱកាសប្រម៉ូត lambda កាន់លីកលំដាប់ទី1ចាប់តាំងពីឆ្នាំ1919នោះមកអាសណាល់បានធ្លាប់ធ្លាក់ចេញពីប្រេមៀរលីកឡើយប៉ុន្តែឆ្នាំនេះវាអាចទៅរួចដែរឬទេ គ្រូជប៉ុនទូប្រាប់ឲ្យកីឡាករទាំងអស់បំភ្លេចរណាល់ដូនិងប្រឹងខ្លួនឯងលោកマッシミロអេលេគ្រីគ្រូបង្វឹកក្រុមជប៉ុនទូបានប្រាប់តែកីឡាករថាបំភ្លេចរឿងគ្រីស្ទៀណូរណាល់ដូចោលទៅហើយមកខំប្រឹងខ្លួនឯងលេងជាក្រុមเติบល្អ រណាល់ដូចាក់ចេញពីជម្រ unt ុះបានមកកົບភីភញ៉ាផ្អាជាខ្លាំងដោយកីឡាករក្រុមសេម៉ង់កងទាំងអស់សតតែបងហោះសាជូនពើខ្សែប្រយុទ្ធវ័យ36ឆ្នាំទាំងអស់នឹងអបគនចំពោះការណែនាំរបស់គេកន្លងមកនេះគណៈដឹកក្រុមជម្រ unt ុះផ្ទាល់បន្ទាប់ពីលក់ CO7 ចាញ់ក្នុងតម្លៃ20លានអរោទៅក៏ស្រាប់តែប្រកួតសេរី A ចាញ់ក្រុមเติបឡើងមកអេមប៉ូលីក្នុងរដ្ឋផល1ទល់នឹង0ទៀតក្រោយពីចប់ការប្រកួតទៅលោកអាឡេគ្រីបាននិយាយថាគ្រីស្ទៀណូបានចំណាយពេល3ឆ្នាំទៅទីនេះក៏ត្រូវគ្របប តាមម្នាក់ប៉ុន្តែពីពេលនេះតើយើងមិនអាចគិតពីគាត់ទៀតទេខ្ញុំមានក្រុមដ៏អស្ចារ្យយើងគួរតែពិនិត្យឡើងវិញថាហេតុអ្វីយើងមិនអាចប្រគ្រប់ប្រងការប្រកួតបានយើងត្រូវតែប្រយុទ្ធទាំងអស់គ្នាហើយវានឹងអាចជួយយើងទទួលបានជាចំណេះអតីតកីឡាករក្រុមម៉ាត្រីតចូលលេងឲ្យជួយបន្ទុកបីរដូវកាលរកបាន101គ្រាប់ក្នុងការបង្ហាញខ្លួន134ប្រកួតរុខេបានជួយក្រុមឆ្នះពានក្រុមយ៉ាងនីតាលីប៉ុន្តែសោកស្ដាយមិនអាចសម្រាប់បំរងឆ្នះយូហ្វាឆេមពียนលីកបាននោះទេ សូមអរគុណសម្រាប់ការទស្សនានិងកុំភ្លេចចុច Subscribe ម្នាក់មួយផង